ខ្ញុំបានអឺផុសរូបអឺសំណាកអុកញ៉ាសឹងគួយនៅកន្លែងដើមឈើទាហ្នឹងហើយហ្នឹងរូបភាពកាត់តទេហើយយើងថាអឺយួនណាបើគេចិត្តល្អគេឲ្យយើងកសាងរូបវីរៈបុរសយើងនៅកន្លែងដើមឈើទាដើម្បីជាទីសក្ការៈបូជាឲ្យខ្មែរក្រោមចងចាំនិងដឹងគុណដល់វីរៈបុរសខ្មែរក្រោមលោកអុកញ៉ាសឹងគួយអញ្ចឹងណាដល់មានអាប្អូនមួយនេះនេះគេអូ comment ច្រើនណាខ្ញុំផុសអីក៏ comment ដែរហើយដល់ខ្ញុំឆែក Facebook ទៅគេថាឆែក Facebook ទៅឃើញផុសសិតតែរឿងអាស្រូវរឿងអាក្រក់របស់ខ្មែរទាំងអស់អត់មានឃើញផុសអីរឿងល្អទេអូវិភាទាំងសាសនាទាំងបុគ្គលនេះនោះគ្រប់សពហើយគេថាឲ្យខ្ញុំអឺទៅសាងសង់រូបសញ្ញាអុកញ៉ាសឹងគួយដល់ខ្លួនឯងអឺឲ្យទៅឲ្យសិតអាយុណាក៏ដោយឲ្យតែចេញមុខឲ្យសិតឲ្យតែគេកសាងឲ្យមិនចាប់គេដាក់គុកហ្នឹងមិនរករឿងគេប្រយ័ត្នចាញ់ណាអឺសម័យនេះចាំបាច់ឲ្យខ្ញុំអ្នកទៅសាងសង់បងប្អូនធ្វើការសំណង់ហ្នឹងហើយជាអ្នកសាងសង់បងប្អូនអ្នកអឺកសាងរូបសំណាកហ្នឹងហើយជាអ្នកសាងសង់ខ្ញុំមិនមែនអឺអ្នកខាងសាងសង់នោះណាខ្ញុំគ្រាន់តែប្រកាសវរណាបងប្អូនខ្មែរក្រោមទូទាំងពិភពលោកនិងបងប្អូននៅខ្មែរកដាដែលពួកគាត់បញ្ចេញមតិណាគេណាចេញមតិចង់ចូលរួមបច្ច័យហើយគាត់ដល់ឃើញភ្លាមចង់ចូលរួមហើយក៏មកឆោតចាញ់បោកសថេនយីប្រធានថាចិត្តល្អឲ្យកសាងហ៊ានឲ្យមើលដូចសាលារៀនលើកមុនចឹងដែរមានអ្នកខ្លះគេថាអឺបើចង់កសាងសាលារៀនឲ្យសថេនទៅកសាងចាញ់ខ្លួនទៀតឡូវហ្នឹងគេមានដីទុកគាត់ចោលមានដីអីអញ្ចឹងណាគេកសាងសាលារៀនឲ្យកូនខ្មែរឥឡូវហ្នឹងសពប្រជនខ្មែរក្រមខ្វះអីទាំងក្នុងនិងក្រៅប្រទេសកាណាដាអូស្ត្រាលីបារាំងអាមេរិកខាងខ្វះអីខ្មែរក្រមនៅក្រៅប្រទេសច្រើនណាស់ណាដោយសាររឿងអីដោយសារតែសម័យដែលអាមេរិកដាក់អាណានិគមលើវៀតណាមខាងត្បូងឬក៏កម្ពុជាក្រោមហ្នឹងឲ្យតែខ្មែរក្រោមណាដែលចូលទាហានអាមេរិកណាគឺនៅពេលដែលអាមេរិកដកទ័ពទៅគេសាររឿងឡើងវិញគេយកទៅតាំងពូជបាទបច្ចុប្បន្នខ្មែរក្រមរស់នៅសហរដ្ឋច្រើនហ្នឹងគឺទៅតាមរយៈអឺចូលទាហានអាមេរិកកាលសម័យនោះអញ្ចឹងគេទៅច្រើនណាហើយអញ្ចឹងគ្រាន់តែកសាងរូបសំណាកអង្គញាសឹងគួយមកនិយាយថាឲ្យសធានទៅសាងខ្លួនឯងសធានគ្រាន់ប្រកាសទៅមួយម៉ាត់បងប្អូនចូលរួមមកកណោបងប្អូនខ្មែរកដាក៏មានទឹកចិត្តច្រើនដែរដែលដែល comment ចង់ចូលរួមមកប្រយ័ត្នណាកុំចេះថាឲ្យសធានទៅសាងសង់អាយួនណាក៏ដោយហ៊ាននិយាយមួយម៉ាត់ថាឲ្យសាងសង់មកតែមិនយួនកប៉ិកកប៉ុកណាយួនណាដែលធ្វើធំណាហ៊ាននិយាយមួយម៉ាត់ឲ្យថាសាងសង់រូបសំណាកអង្គញាសឹងគួយឡើងក្រោមដើមឈើទាវាចាត់ចាញ់ឡូវណាដាក់តែមកប្រាវរូបសំណាកធំជាងដើមឈើទាទៅណាក៏មកឡងចង់មើលងាយជីវភាពខ្មែរក្រោមមែនខ្មែរក្រោមសាមគ្គីណាហ្នឹងហើយបងប្អូននៅក្រៅប្រទេសហ្នឹងมันចូលបច្ច័យផ្ញើលុយផ្ញើឱកាសមកកសាងសាលារៀនតាមវត្តកសាងព្រះវិហារឬក៏ខ្លងវាវត្តដង្ហែកឋិនចូលវត្តជារៀងរាល់ឆ្នាំហើយបងប្អូននៅខ្មែរកដាហ្នឹងចុះទៅដង្ហែកឋិនចូលវត្តនៅខ្មែរក្រោមរហូតហ្នឹងហើយត្រឹមតែរូបសំណាកមួយហ្នឹងមានប្រមាណដឹងរូបសំណាកដែលអឺគេចាក់ពីសពន្ធដែលគេយកពីខ្មែរគេធ្វើពីខ្មែរហើយយកទៅបច្ចុប្បន្នហ្នឹងដាក់នៅរាជធានីវ៉ាស៊ីនតោននៅទីស្នាក់ការអឺសហព័ន្ធខ្មែរកម្ពុជាក្រោមនោះគាត់នៅថ្លៃដឹកថ្លៃដឹកណាថ្លៃដឹកពីខ្មែរយកទៅដល់ហ្នឹងណាហ្នឹងហើយស្មើថ្លៃសាងរូបសំណាកមិនធម្មតាទេបាទថារូបសំណាកហ្នឹងថា8000ឬក៏10000ទៅថ្លៃដឹកហ្នឹងក៏10000ដែរហ្នឹងគេនៅហ៊ានធ្វើផងហើយតម្រាំទៅរូបសំណាកអុកញ៉ាសឹងគួយមួយធ្វើនៅក្រោមដើមឈើទាហ្នឹងប្រយ័ត្នចាញ់តែហ៊ានឲ្យមើលប្រយ័ត្នណាដាក់តែប្រហែលខែហ្នឹងបានរូបសំណាកឥឡូវហ្នឹងព្រោះអីយួនវាមិនឲ្យទេមកខ្មែរក្រោមយើងដែលជាប់គុកដូចអឺព្រះអង្គគ្រូគុំសំរិន ដែលកសាងរូបសំណាកអុកញ៉ាសឿងគុយដោយឈើឆ្លាក់ឈើកសាងបានហ្នឹងក៏វារលេសចាប់ដាក់គុកតបានដែរតម្រាំដល់ទៅកសាងកន្លែងដើមឈើទាហ្នឹងវាមិនឲ្យដល់បងប្អូនខ្លះដូចជាបងមួយគាត់ទៅអូស្ត្រាលីហើយហ្នឹងកាលហ្នឹងមានអីគាត់សន្ធិដ្ឋគ្រូសន្ធិដ្ឋអីគាត់សន្ធិដ្ឋអុកញ៉ាសឿងគុយទៀតហើយគាត់យកអឺរូបអុកញ៉ាសឿងគុយយកទៅដាក់នឹងរងអាសនៈរបស់គាត់ហ្នឹងក៏យួនដេញចាប់ដែរហ្នឹងហើយយួនដេញចាប់ឥឡូវរត់ទៅនៅអូស្ត្រាលីពេលអញ្ចឹងសឹងតែយើងនេះដឹងគិនដូនតាយើងយករូបសំណាកអុកញ៉ាសឿងគុយយកមកដាក់តាមផ្ទះក៏វារករឿងយើងតបានដែរសឹងតែគ្មានណាហ៊ានហ៊ានដែរវាតិចតែអ្នកដែលដាក់នោះនៅមិនយូរមិនឆាប់ទេដែលយួនយកចូលដាក់គុកអស់ហ្នឹងវាចឹងអរគុណ។